សាច់រឿងនៅភាគទី10នេះគឺចាប់ផ្ដើមឡើងនៅពេលដែលលៀនជូបាននិយាយទៅកាន់វៃវៃកាលពីភាគ9នោះអ្នកនរគ្នាគេថាកុំឲ្យវៃវៃធ្វើពុតទៀតអីហ្នឹងហើយក៏កាត់ដល់ការគិតរបស់វៃវៃពេលអត់ទាន់បើកភ្នែកហ្នឹងវៃវៃក៏គិតក្នុងចិត្តថាតើខ្ញុំគួរតែធ្វើយ៉ាងម៉េចទៅតើខ្ញុំគួរតែបន្តធ្វើពុតទៀតឬក៏យ៉ាងម៉េចហើយក៏ឃើញថាលៀនជូបានប្រាប់ឲ្យបើកភ្នែកឈប់ធ្វើពុតហ្នឹងឯងវៃវៃក៏បានបើកភ្នែកមកទាំងមុខក្រហមហើយមករូបក៏ឡើងខ្យូតអារបៀបម្នាក់សម្លឹងទៅណោះហើយវៃវៃអ្នកអៀនឡើងមុខក្រហមអស់ហើយ ហើយពេលហ្នឹងលៀនជូក៏បានសម្លឹងទៅឃើញអត្តសញ្ញាណប័ណ្ណរបស់វីវីរួចក៏លើកយកមកមើលហើយឡើងជ្រួញចើមរបៀបតម្លាក់ចោលមកជាហៀងលើកមកជាហៀងហើយក៏មើលទៅកាន់អត្តសញ្ញាណប័ណ្ណមើលទៅកាន់វីវីរួចក៏និយាយថាអាហ្នឹងបានការងារមែនសួររបៀបសំណួរអញ្ចឹងហើយវីវីថាហ៎រួចក៏និយាយទៅកាន់វីវីថាបើដឹងខ្លួនហើយអញ្ចឹងក៏ឆាប់ងើបឡើងមកវីវីក៏បានងើបមកតាមដូចលៀនជូប្រាប់មែនហើយក៏មើលទៅជុំវិញខ្លួនរួចក៏និយាយថាគិតក្នុងចិត្តថាតើទីនេះជាកន្លែងណាហើយក៏ចាំបានថាកាលពី អឺថ្ងៃមុនហ្នឹងចាំបានថាខ្លួនឯងកំពុងតែដើរតាមផ្លូវនៅឡើយទេហើយក៏ដួលអញ្ចឹងទៅណាហើយក៏បានគិតក្នុងចិត្តថាមើលទៅប្រហែលជាគេបានជួយសង្គ្រោះខ្ញុំម្ដងទៀតហើយមើលទៅហើយក៏និយាយទាំងអៀនបែបគួរសមថាអរគុណហើយមកមកក៏ឡើងខ្ជូតលៀនជូក៏សម្លឹងទៅកាន់ខ្លួនប្រាណរបស់វៃវៃដែលឃើញមានស្នាមប្រឡាក់ព្រមទាំងស្នាមជាំអាគេបឺតជជក់គ្នាហ្នឹងឯងហើយអាដៃអាវរហែកទៀតផង លៀនជូក៏បានដើរចេញហើយក៏និយាយទៅកាន់វៃវៃថាឆាប់បដូរកៅអៅរួចហើយមកនេះមករួចក៏បានបិទទ្វារដើរចេញទៅបាត់ចំណែកវៃវៃក៏បានយកសម្លៀកបំពាក់នឹងមកដោះដូរសម្លៀកបំពាក់នឹងចេញអាចាស់នឹងហើយចាប់ផ្ដើមមុខខំទៀតរួចក៏ស្ទាបទៅកាន់កញ្ចឹងកខ្លួនឯងសាច់រឿងក៏បានកាត់មកដល់ពេលដែលវៃវៃបានចុះពេលបដូរកៅអៅហើយរួចនឹងហើយមួយកសែភ្នែកលៀនជូសម្លឹងទៅកាន់វៃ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 ពេលដែលដើរចុះមកនឹងក៏រៀងអៀនអៀនព្រមទាំងនិយាយថាលោកលៀន ចំណែកលៀនជួក៏ធ្វើមុខឡើងស្មើព្រមទាំងនិយាយថាអង្គុយចុះមកវៃវៃក៏បានស្ដាប់បង្គាប់មែនតើទៅអង្គុយចុះឡើងស្ងៀមហើយមកកៅឡាលងហើយក៏របៀបអៀនអៀនណាអង្គុយក៏និយាយថាខ្ញុំពេលហ្នឹងលៀនជួក៏បានឆ្លើយកាត់ថាតើឯងចង់បានអីពេលហ្នឹងវៃវៃឡើងភ្ញាក់ផ្អើលមែនតើហាក៏សួរថាខ្ញុំមិនយល់ទេលៀនជួក៏និយាយបែបឡើងចង់ឲ្យមានចាប់ផ្ទះឬក៏សួរទៅកាន់វៃវៃចេះលុយឬមួយក៏មានកម្រងចង់បានកម្រងការងារអីមែនសួរមកទាំងទឹកមុខគួរឲ្យចង់ចាប់ផ្ទះពេលហ្នឹងវៃវៃឡើងក្តាប់ដៃឡើងណែនរួចក៏និយាយថាលោកលៀនខ្ញុំពិតជាអរគុណណាស់ដែលលោកបានជួយខ្ញុំប៉ុន្តែខ្ញុំមិនមែនជាប្រុសលក់ខ្លួនទេចំណែកលៀនជូក៏និយាយទាំងសើចបែបទៅអូបើអញ្ចឹងតើឯងចង់ធ្វើអីវិញចំណែកវៃវៃពេលដែលឮពាក្យសម្ដីរបស់លៀនជូហើយក៏មិនមាត់ព្រមទាំងខំមាត់សង្កត់ចិត្តណាពេលហ្នឹងលៀនជូក៏និយាយទាំងឌឺទៀតថាតើឯងប្រើថ្នាំសម្រើបរួចហើយដើរតាក់តាក់ម៉ួយតាមផ្លូវមែនអូយឡើងចឹងពេលហ្នឹងវៃវៃក៏រៀនស្ងាត់បន្តិចរួចក៏និយាយទៅកាន់លៀនជូសួរទៅលៀនជូវិញថាចេះលោកតើក្លិនដែលនៅលើខ្លួនរបស់លោកហ្នឹងតើវាជាក្លិនអីទៅលៀនជូក៏ឆ្ងល់ដែររួចក៏សួរថាតើឯងចង់និយាយពីអីវៃវៃក៏និយាយថាគឺក្លិនលើខ្លួនរបស់លោកកាលពីថ្ងៃមុនតើវាជាក្លិនអីទៅលៀនជូក៏បានឆ្លើយថាវាជាក្លិនទឹកអប់នឹងហើយតើមានរឿងអីមែនទេវៃវៃក៏ឆ្លើយទៅវិញថាក្លិនទឹកអប់ហើយរូបខ្ជូតទៀតហើយដាក់សញ្ញាសួរលើក្បាលហើយក៏និយាយទៀតអញ្ចឹងតើលោកមិនមែនជាបេតាទេឬហើយអាសម្លឹងមុខគ្នាឡើងខ្ជូតមែនតើចំណែកលៀនជួពេលហ្នឹងក៏ចេញមករបៀបសើចចំអកឲ្យវៃវៃរួចក៏និយាយទៅកាន់វៃវៃថានេះឯងធ្វើពុតជាធ្វើជាឆោតល្ងងផងមែនទេទាំងក្រោកឈរឡើងមកចំណែកវៃវៃពេលហ្នឹងក៏រៀងដូចរៀងអត់សូវសប្បាយចិត្តដែររួចក៏និយាយក៏គិតក្នុងចិត្តដែរមិនមែនបែបហ្នឹងទេ គេមិនយល់ពីអ្វីដែលខ្ញុំបាននិយាយទេ ហើយគេក៏មិនដឹងថាបេតានឹងជាអីដែរហើយក៏នឹកសម័យទៅឃើញអាពេលទៅកន្លែងលក់ថ្នាំពេទ្យនឹងដែរថាហេតុអីថ្ងៃនោះខ្ញុំទៅរកទិញថ្នាំបង្ក្រាបក្លិនអូមេហ្គាមិនបានហើយក៏ទៅដល់វងមនុស្សហ្នឹងក៏មានអារម្មណ៍ថាហេតុអីក៏អ្នកគ្រប់គ្នាដែលខ្ញុំបានជួបកាលពីពីថ្ងៃមុនហ្នឹងគ្មានក្លិនហ្វេរ៉ូម៉ូនអីសោះអញ្ចឹងហេតុអីក៏គ្រប់យ៉ាងនៅទីនេះចម្លែកខ្លាំងម្ល៉េះមិនល្អទេអារម្មណ៍នេះរើឡើងទៀតហើយរួចក៏ភ្ញាក់មុខឡើងក្រហមហើយក៏សម្លឹងរបៀបចេញក្លិនសាយភាយក្លិនពេញខ្លួនណាក្លិនផេរ៉ូម៉ូននៅអ្នកនរគ្នាហើយក៏សម្លឹងទៅកាន់មើលមុខរបស់លៀនជូចំណែកលៀនជូក៏ចាប់ផ្ដើមធំក្លិនដែររួចក៏ហត់ក្លិននឹងឡើងមករួចក៏និយាយទៅកាន់វៃវៃថាតែឯងយ៉ាងម៉េចនឹងហេតុអីក៏ខ្លួនរបស់ឯងមានធំក្លិនសាក្រហមទៀតហីចំណែកវៃវៃពេលនឹងមុខឡើងក្រហមខ្លាំងរួចក៏និយាយថាអឺខ្ញុំខ្ញុំគឺខ្ញុំកំពុងតែដល់វគ្គកម្ដៅហើយចំណែកឯលៀនជូក៏សម្លឹងទៅកាន់វៃវៃទាំងមិនមាត់រួចក៏ដើរមកចិត្តរួចក៏បានសង្កត់ពីលើព្រមទាំងអោនទៅចិត្តមែនទែនព្រមទាំងនិយាយថាតើឯងត្រូវថ្នាំឬមួយក៏ ឯងគ្រាន់តែចង់ឲ្យប្រុសធ្វើវាជាមួយឯងទេយល់អានេះចុងក្រោយហ្នឹងឯងគឺគេចង់និយាយថាវៃវៃគ្រាន់តែលបងចង់ឲ្យគេដេកមួយមែនអញ្ចឹងណាអ្នកនរគ្នាតែរឿងនៅភាគទី10របស់យើងក៏បានចាប់ផ្ដើមឡើងនៅពេលដែលលៀនជូក៏បានទៅនៅឈរពីខាងមុខរបស់វៃវៃព្រមទាំងនិយាយទៅកាន់វៃវៃថាតើឯងត្រូវថ្នាំឬមួយក៏ឯងគ្រាន់តែចង់ឲ្យមនុស្សប្រុសធ្វើវាជាមួយឯងទេរបៀបថាពេលហ្នឹងវៃវៃគាត់មិនចាប់ផ្ដើមឡើងកម្ដៅម្ដងទៀតបន្ទាប់មកទៅលៀនជូក៏គិតថាវៃវៃហ្នឹងរបៀបចង់តាក់គាត់ផងចង់របៀបឲ្យដៃហើយមួយវិញទៀតដូចរបៀបលក្ខណៈត្រូវថ្នាំគេអញ្ចឹងចំណែកអតីមុខរបស់ពួកគេទាំងពីរក៏ខិតជិតគ្នាខ្លាំងមែនទែនពេលនោះវៃវៃក៏បានឆ្លើយថាខ្ញុំអត់បានត្រូវថ្នាំទេខ្ញុំគ្រាន់តែដល់វគ្គកម្ដៅតែប៉ុណ្ណោះប៉ុន្តែពេលនោះមករកកន្លែងឡាខ្ជូតហើយរបៀបថាលៀនជូអស់អីនិយាយស្ងាត់ឈឹងរួចក៏គិតក្នុងចិត្តទាំងជ្រួញចាំមកថាតើមនុស្សម្នាក់នេះគេយ៉ាងម៉េចនឹងនិយាយកុហកមិនចេះអៀនមាត់ប៉ុន្តែទឹកមុខរបស់គេវិញធ្វើដូចអត់ដឹងខ្យល់អីសោះអញ្ចឹងរួចក៏និយាយទៅកាន់វៃវៃថាបើអញ្ចឹងវិញយ៉ាងម៉េចវៃវៃពេលនោះក៏ខំប្រឹងខំមាត់អោនមុខចុះទាំងមុខក្រហមព្រមទាំងងើបមុខមកនិយាយវិញថាខ្ញុំខ្ញុំចង់ធ្វើវារបៀបថាគ្នាស្ទាក់ស្ទើរអត់ហ៊ាននិយាយទេពេលនោះលៀនជូក៏អត់អីនិយាយតទៀតដែរសម្លឹងទៅកាន់វៃវៃព្រមទាំងមើលទៅកាន់តិចវៃវៃអៀនឡើងក្រហមហើយទាំងក្តាប់ដៃឡើងជាប់ព្រមទាំងនិយាយទាំងខំប្រឹងវាព្យាយាមនិយាយថាតើលោកចង់ធ្វើវាអត់អើយសុំស្រែកមួយសិនចំណងសាច់រឿងទាំងអស់អត់មានចូលចិត្តរឿងនឹងជាងគេចំណែកឯលៀនជួពេលនោះស្ងាត់ឈឹងរួចក៏ក្រោកឈរឡើងពេលនោះវៃវៃក៏បានចាប់ដៃរបស់លៀនជួជាប់លៀនជួបំរុងដណ្ដើរចេញតែវៃវៃក៏បាននិយាយថាតើលោកចង់ទៅណាចំណែកឯលៀនជូក៏ងាកមកទាំងមុខក្រោតក្រៀតដាក់វៃវៃថាតើឯងត្រូវការការរួមភេទខ្លាំងណាស់មែនទេចំណែកវៃវៃក៏ស្ងាត់មិនមាត់មិនកអីដែរទាំងមុខក្រហមអស់ហើយរួចក៏ងក់ក្បាលទាំងខំមាត់សង្កត់ចិត្តណាចំណែកលៀនជូក៏វិះដៃវៃវៃដើរចេញតែម្ដងចំណែកវៃវៃក្រោយពេលលៀនជូដើរចេញទៅក៏សម្លឹងមើលបាតដៃរបស់ខ្លួនឯងព្រមទាំងនិយាយក្នុងចិត្តថាកម្ដៅរបស់អូមេហ្គាមានរយៈពេលយ៉ាងហោចណាស់ក៏2ទៅ3ថ្ងៃ3ទៅ5ថ្ងៃដែរហើយបើខ្ញុំមិនបានធ្វើឲ្យវាធូរស្បើយទេនោះកម្ដៅនេះវានឹងមិនងាយថយចុះនោះឡើយកន្លែងហ្នឹងយល់អត់គឺរបៀបថាអូមេហ្គាពេលឡើងកម្ដៅគឺត្រូវតែមានការរួមភេទជាមួយនឹងអាល់ហ្វាបើមិនចឹងទេគឺកម្ដៅហ្នឹងវាអត់ថយចុះទេតើតែមានបានអាល់ហ្វាណាមកឲ្យវាជាបណ្ដោះអាសន្នឬក៏ជារឿងរហូតទៅការរងទុកអាការឡើងកម្ដៅហ្នឹងវាត្រូវបានបញ្ចប់បើស្អីរឿង Omega Complex ដល់អត់ទាន់មានឃើញតួអង្គមួយណាគេហៅសម្គាល់អ្នកទាំងអស់គ្នាសម្គាល់ទៅលើ Omega Alpha សម្គាល់ទៅលើ Omega សម្គាល់ថាម្នាក់ហ្នឹងគឺជាកម្មសិទ្ធិរបស់យើងជារៀងរហូតអាហ្នឹងសម្គាល់បើសម្គាល់មួយទៀតគេបដោះអាសន្នគ្រាន់តែធ្វើឲ្យបាត់ឡើងកម្ដៅអីចឹងទៅតែមានជំរឿទៅដល់មុខទៀតសិនថាក្នុងរឿងមួយនេះគេសម្គាល់គេមកទៅលើកន្លែងណាព្រោះអីរឿងខ្លះគេសម្គាល់ទៅលើគេមកទៅលើកញ្ចឹងកឬក៏ដូចរឿង Kiss Me If You Can ណាគេសម្គាល់ទៅលើតិចហើយ Alpha ហើយនិង Omega អាចមកគ្នាទៅវិញទៅមកបានវាថាសម្គាល់គ្នាទៅវិញទៅមកបានអញ្ចឹងណាអូយអត់មានវែងឆ្ងាយចូលដល់សាច់រឿងផ្សេងបាត់ហើយនេះអញ្ចឹងចូលដល់សាច់រឿងយើងតហើយអ្វីៗក៏គិតទៀតថាថ្ងៃនេះទើបតែជាថ្ងៃទី2ទេបើសិនខ្ញុំសំណាងល្អនោះកម្ដៅរបស់ខ្ញុំអាចនឹងសល់ត្រឹមតែមួយថ្ងៃទៀតទេក៏អាចថាបានដែរចំណែកងាកមកមើលលៀនជូវិញក៏ចេញមកឈរជក់បារីទាញក្បាត់កចេញបន្តិចនៅឈរផ្អែកជាមួយនឹងទូបន្តិចក៏កលេចទៅឃើញវៃវៃដើរមកទាំងមុខឡើងក្រហមចំណែកលៀនជួសម្លក់សម្លឹងវៃវៃសាហាវព្រមទាំងនិយាយថាមកនេះមកចំណែកវៃវៃគ្នា slow បូតទុនភ្លុនដើរមកតាមអ្វីដែលលៀនជូបាននិយាយក៏មកឈរទល់មុខជាមួយនឹងលៀនជូទាំងមុខក្រហមអៀនអៀនចំណែកលៀនជូក៏ចាប់លើកចង្ការរបស់វៃវៃឡើងរួចក៏និយាយក្នុងចិត្តថាហេតុអីក៏គេតែងតែធ្វើខ្លួនជាវាអាប់អួរគួរឲ្យអាណិតរហូតអញ្ចឹងធ្វើខ្លួនដូចជាមាននរណាម្នាក់ធ្វើបាបគេរហូតអញ្ចឹងពេលឃើញបែបនេះទៅគឺវាធ្វើឲ្យខ្ញុំកាន់តែខឹងខ្លាំងណាស់តែបានបន្តិចក៏តិចបរិយដែលនៅជាប់នឹងដៃលៀនជូក៏ធ្លាក់ទៅចំស្មារបស់វៃវៃគឺអាកន្លែងដងកបិតនោះអ្នកនរគ្នាមិនមែនស្មាទេចំណែកឯវៃវៃក៏រៀងភ្ញាក់បន្តិចពេលនោះលៀនជូក៏បានក៏កវិអាដៃនឹងចេញទៅរបៀបរួចក៏ងាកមុខចេញយកកតុយបរិយនឹងទៅញីចោលរួចក៏យកដៃទៅជួយបោសកតិចបរិយដែលនៅធ្លាក់លើដងអាចឆ្អឹងដងកបិតនឹងចេញណែវៃវៃក៏ចេញទឹកភ្នែករលីងលងមកហើយពេលនោះលៀនជូក៏បាននិយាយទៅកាន់វៃវៃថាយើងមិនបានធ្វើអីឲ្យឯងរលាកឯណាហេតុអីក៏ឯងចាំបាច់យំចំណែកវៃវៃពេលនោះគាត់ក៏និយាយថាក្តៅណាស់រួចក៏យកដៃរបស់គាត់ទៅចាប់ដៃរបស់លៀនជូព្រមទាំងអោនទៅចិត្តមុខរបស់លៀនជូខ្លាំងមែនទែនរួចក៏និយាយថាខ្លួនរបស់ខ្ញុំគឺពិតជាក្តៅខ្លាំងណាស់អូគេក្តៅខ្លួនមិនមែនគេក្តៅដោយសារកតុយប្រេតធ្លាក់ហ្នឹងទេពេលនោះលៀនជូក៏បែបទ្រាំលែងបានក៏ទាញដៃវៃវៃមកចិត្តខ្លួនព្រមតែនិយាយថាឈិនធីងវៃ តើឯងធំធាត់ឡើងដោយប្រើថ្នាំសម្រើបឬក៏យ៉ាងម៉េចអីហេតុអីក៏ថាឲ្យគ្នាអញ្ចឹងរហូតចឹងលៀនជូហើយឃើញថាវៃវៃក៏បានផ្អែកខ្លួនទៅនឹងទូពេលនោះវៃវៃក៏បានឈោងដៃទៅចាប់អោបកញ្ចឹងក៏បោះលៀនជូតែម្ដងរួចពួកគេក៏បានថើបគ្នាហើយគេធ្វើអីទៀត admin ក៏អត់ដឹងដែរព្រោះសាច់រឿងភាគទី11របស់យើងក៏បានបញ្ចប់ប៉ុន្តែកុំតអាតណា admin នឹងធ្វើភាគទី12ឲ្យមកភាគទៀតណាហើយបើស្ដាប់ឮទៅសលេមានប្រែស្អកកអីហ្នឹងដោយសារតែសម្រាយជាប់គ្នាយូរពេកអញ្ចឹងវាធ្វើឲ្យស្អកកតែអត់មានបញ្ហាទេ admin នឹងសម្រាយបន្តឲ្យសាច់រឿងភាគទី12នេះក៏បានចាប់ផ្ដើមឡើងនៅពេលដែលឃើញថាប្រដាប់វាស់កម្ដៅនៅពេលនោះគឺវាស់ឃើញថា38.3អង្សាណែលៀនជួពេលនោះក៏ថាឈឺរបៀបឆើអញ្ចឹងណាហើយក៏និយាយថាកម្ដៅនៅតែក្ដៅទៀតចំណែកវៃវៃពេលនោះក៏បានបើកភ្នែកឡើងទាំងមុខក្រហមរួចក៏លៀនជួក៏ថាវៃវៃថាដឹងខ្លួនហើយហ៎នេះសំបីតែពេលងើបតែទៅតែងូតទឹករួចក៏ឯងអាចដេកលក់បានដែរចំណែកអ្វីៗពេលនោះក៏ភ្ញាក់ផ្អើលខ្លាំងមែនទែនរួចក៏នឹកសម័យទៅរឿងកាលពីយប់មិញថាពួកគេបានធ្វើអីខ្លះអញ្ចឹងទៅហើយក៏ឃើញអ្វីៗប្រាប់ថាកុំកុំបាញ់វាចូលខាងក្នុងអីបើធ្វើប៉ុណ្ណឹងដឹងណាថាគេចង់និយាយពីអីហើយពេលនោះវៃវៃក៏ស្ទុះក្រោកងើបឡើងព្រមទាំងមើលទៅលើដងខ្លួនរបស់វៃវៃមានស្នាមជាំជាច្រើនរួចក៏ស្ទាបទៅកាន់ពោះរបស់ខ្លួនឯងលៀនជួពេលនោះក៏និយាយបែបចូលចិត្តឌឺដងថាយើងបានសម្អាតវាឲ្យឯងរួចអស់ហើយឯងមិនអាចមានកូនបានឯណាតើឯងចាំបាច់អីភ័យអីដល់ថ្នាក់ហ្នឹងហើយចុះបើគេមានកូនមែនគិតមិនលៀនជូពេលនោះវៃវៃក៏រៀងស្ងាត់ដែររួចក៏គិតក្នុងចិត្តថាពេលអូមេហ្គាធ្វើវាជាមួយនឹងអាល់ហ្វារួចគឺអូមេហ្គាអាចនឹងមានផ្ទៃពោះបានប៉ុន្តែបើជាអូមេហ្គាជាមួយបេតាវិញគឺវាមិនសូវមានការព្រួយបារម្ភពីការមានកូនអីទេហើយក៏ឃើញថាមានថ្មមួយសង្កត់លើក្បាលលៀនជូរបៀបថាអារម្មណ៍ចាក់ដោតរបៀបថាលៀនជូអត់មានសមត្ថភាពធ្វើឲ្យវៃវៃមានកូនអីចឹងណាវាពាក្យចាក់ដោតអារម្មណ៍គ្នាប៉ុន្តែវៃវៃក៏គិតក្នុងចិត្តទៀតថាប៉ុន្តែគេមិនមែនជាបេតាផងហ្នឹងចឹងមានន័យថាលៀនជូអាចនឹងជាអាល់ហ្វាពេលហ្នឹងវៃវៃក៏ងាកមកនិយាយជាមួយលៀនជូទាំងមុខក្រហមថាអញ្ចឹងខ្ញុំប្រហែលជាអត់ទេដឹងចំណែកឯលៀនជូពេលហ្នឹងចេះសញ្ញាសួរលើក្បាលបដ ாய் រួចក៏សួរទៅកាន់វៃវៃថាស្អីគេអត់ស្អីចំណែកវៃវៃក៏និយាយទាំងមុខក្រហមថាពិតជាអត់វាថាលួងចិត្តខ្លួនឯងព្រមទាំងនិយាយទាំងមានសញ្ញាសួរលើក្បាលថាអត់មានផ្ទៃពោះមែនអីតែវាសួរថាតើខ្ញុំអាចប្រកាសអត់ថាខ្ញុំអត់នឹងអត់មានផ្ទៃពោះអូយឡើងតឡាន់ពេលនោះលៀនជួបែបដូចគ្រឹតវៃវៃខ្លាំងហើយរួចក៏ទាញឲ្យវៃវៃដេកទៅវិញហើយក៏និយាយថាឯងនេះពិតជាល្ងងមែនរួចក៏ច្រានវៃវៃដេកទៅហើយវៃវៃក៏ដេកទៅតាមអ្វីដែលលៀនជូនិយាយព្រួយគ្នាពេលនោះដូចជាងងុយមែនរួចក៏គេងលក់បានទៅចំណែកលៀនជូពេលនោះដកដង្ហើមធំចេញហើយអារបៀបថាសម្លឹងមើលគេគេយ៉ាងស្កប់ស្កល់អីអញ្ចឹងទៅប៉ុន្តែវៃវៃក៏ដូចជាមិនសូវទាន់ស្កប់ទេក៏បើកភ្នែកឡើងមកវិញរបៀបសពេចសពិលហើយចំណែកលៀនជូពេលហ្នឹងក៏យកដៃទៅបិទភ្នែករបស់វៃវៃវិញព្រមទាំងនិយាយថាឆាប់ដេកទៅសាច់រឿងក៏បានកាត់មកស្អែកព្រឹកថ្ងៃថ្មីក៏ឃើញថាមានអ្នកមកកោសទ្វារបន្ទប់របស់វៃវៃព្រមទាំងនិយាយថាអ្នកប្រុសឈិនឆាប់ក្រោកមកពិសាអាហារពេលព្រឹកមកពេលនោះក៏ឃើញថាវៃវៃក៏បានងើបក្រោកឡើងមកព្រមនិយាយថាបាទហើយក៏ឃើញមានសម្លៀកបំពាក់មួយឈុតនៅលើលើគ្រែនឹងផងដែរអើរូបនឹងខ្ជូតវៃវៃលើកយកមកមើលហើយមើលតម្លៃឡើងអិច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 គុណឡើងច្រើនមានន័យថាអាវនឹងវាថ្លៃខ្លាំងចំណែកវៃវៃពេលនោះរឿងបែកញើសតក់តក់តិចដែរបើកភ្នែកធំប៉ិនប៉ឹងពងមន់ហ្មងរួចក៏មានអ្នកមកនិយាយទៀតថាអ្នកប្រុសឈិនចំណែកវៃវៃពេលនោះក៏ថាចាំមួយផ្លែទៅឥឡូវហើយសាច់រឿងក៏ឃើញពេលដែរវៃវៃបានស្លៀកពាក់រួចរាល់បើកទ្វារចេញមកខាងក្រៅស្រាប់តែកភ្លើងជុងជុងកដាក្បាលបដ ாய் អាប្រដាប់ស្ទង់កម្ដៅគេហ៎ហើយក៏ឃើញថាសីតុណ្ហភាពរបស់វៃវៃពេលនេះគឺសល់តែ36.5អង្សាទេចំណែកអាអ្នកនេះហ្នឹងថតភ្លាមក្រាប់បញ្ជូនវឹងទៅឲ្យអឺបញ្ជូនទៅឲ្យលៀនជូមើលព្រមទាំងខាងនោះនិយាយថា OK ចាំឲ្យគេវាស់កម្ដៅម្ដងទៀតផងចំណែកឯម្នាក់ស្រីហ្នឹងក៏ហើយធូរទ្រូងជូតញើសពីក្បាលទៅម្ដងរួចក៏ងាកមកនិយាយជាមួយនឹងវៃវៃថាមុនលោកមុនពេលដែលលោកលៀនគាត់ចេញទៅលោកលៀនគាត់បានផ្ដែផ្ដាំថាឲ្យខ្ញុំមើលថែអ្នកប្រុសឲ្យកម្ដៅហ្នឹងសីតុណ្ហភាពរបស់អ្នកប្រុសហ្នឹងគឺត្រូវតែថយចុះមុនម៉ោង8ពេលនេះកម្ដៅខ្លួនរបស់អ្នកប្រុសបានថយចុះហើយតើអ្នកប្រុសមានអត់ស្រួលខ្លួនត្រង់ណាទៀតអត់បើអ្នកប្រុសអត់ស្រួលខ្លួនអីត្រង់ណាទៀតនោះពួកយើងត្រូវទៅមន្ទីរពេទ្យមុនម៉ោង9ណាចំណែកវៃវៃពេលនោះក៏កវីក្បាលថាអត់ទេរួចក៏និយាយទៀតថាបើអញ្ចឹងអ្នកប្រុសឆាប់មកពិសាអាហារសិនមកអាហារពេលព្រឹកខ្ញុំបានចម្អិនរួចរាល់ហើយចំណែកវៃវៃក៏ឆ្លើយបានថាឆ្លើយតែបាទអរគុណច្រើននិយាយអញ្ចឹងតើខ្ញុំអាចនិយាយជាមួយនឹងអ្នកមីងបានទេអូអញ្ចឹងមានតែគាត់ចាស់មើលក្នុងរូបហ្នឹងដូចជាក្មេងតែពិតគាត់ក៏ត្រូវជាអ្នកមីងមេផ្ទះហ្នឹងណាអ្នកនរគ្នា ណែវៃវៃក៏បាននិយាយថាអរគុណដែលបានមកជជែកលេងជាមួយនឹងខ្ញុំចំណែកឯគាត់ក៏បានឆ្លើយថាមិនអីទេប៉ុន្តែសំណួររបស់អ្នកប្រុសវាដូចជាចម្លែកចម្លែកបន្តិចហើយហាហាចំណែកឯវៃវៃក៏គិតក្នុងចិត្តទាំងសពូតសពូនថាស្មានមិន comment នេះមិនមែនជាពិភពលោកដែលខ្ញុំធ្លាប់រស់នៅនោះឡើយនៅពិភពលោកនេះគឺមានតែពីរភេទប៉ុណ្ណោះនៅលើពិភពលោកនេះគឺមិនមែនមានតែ Alpha ដែលអាចធ្វើឲ្យធ្វើជាអ្នកដឹកនាំគេឬក៏អូមេហ្គាជាអ្នកបង្កើតកូនដូចជានៅលើពិភពលោកដែលខ្ញុំធ្លាប់រស់នៅឡើយគឺមានន័យថានៅពិភពលោករបស់វៃវៃគឺគេបែងចែក6ភេទអញ្ចឹង6ភេទដូចតាប្រុសស្រីដូចគ្នាប៉ុន្តែគ្រាន់មនុស្សប្រុសវាមានប្រុស Alpha ប្រុសអូមេហ្គាប្រុសបេតាហើយមនុស្សស្រីមានស្រីអូមេហ្គាស្រី Alpha ឬស្រីបេតាអញ្ចឹងវាចែកទៅ6ភេទហ្នឹងឯងបើដូចនៅពិភពលោកយើងគឺយើងចែកតាប្រុសនិងស្រីទេហើយមនុស្សប្រុសគឺអាចធ្វើឲ្យមនុស្សស្រីមានផ្ទៃពោះបានហ្នឹងឯងតែប៉ុណ្ណឹងវៃវៃក៏បានគិតទៀតថាគ្រោះថ្នាក់ចរាចរណ៍មួយនោះវាច្បាស់ណាស់ជាធ្វើឲ្យខ្ញុំបានឆ្លងមកដល់ទីនេះបន្ទាប់ពីខ្ញុំបានជួបគ្រោះថ្នាក់ចរាចរណ៍ហើយអញ្ចឹងមានន័យថាពេលនេះគឺខ្ញុំមិនទាន់ស្លាប់ទេឬហើយវៃវៃក៏បានសម័យឃើញរូបភាពថ្ងៃគាត់គ្រោះថ្នាក់ចរាចរណ៍ដែរហើយក៏បានគិតថាមិត្តភ័ក្តិដែលខ្ញុំបាននិយាយទូរស័ព្ទជាមួយនៅពេលដែលខ្ញុំបានជួបគ្រោះថ្នាក់ចរាចរណ៍ហ្នឹងនឹងបន្ទោសខ្លួនឯងជាមិនខានទេរបៀបថាអឺគាត់ពងនិយាយទូរស័ព្ទមួយមិត្តភ័ក្តិហើយធ្វើឲ្យមិត្តភ័ក្តិគ្រោះថ្នាក់អញ្ចឹងវៃវៃខ្លាចមិត្តភ័ក្តិគាត់បន្ទោសខ្លួនឯងហើយក៏សម័យទៅឃើញអាប៉ែអាល់ហ្វាដែលនៅពិភពលោករបស់វៃវៃហ្នឹងហើយក៏គិតថាតើអាប៉ែអាល់ហ្វាហ្នឹងដែលធ្វើឲ្យខ្ញុំមានកម្ដៅនោះនឹងទទួលទោសតាមផ្លូវច្បាប់ដែរទេរបៀបថានៅក្នុងពិភពលោករបស់វៃវៃអាល់ហ្វាអត់អាចតាបញ្ចេញផេរ៉ូម៉ូនដាក់អូមេហ្គាទៅផ្ដេសផ្ដាស់បានទេរបៀបថាបើបញ្ចេញទៅធ្វើឲ្យអូមេហ្គាឡើងកម្ដៅអាល់ហ្វាម្នាក់ហ្នឹងនឹងត្រូវជាប់ទោសហើយវៃវៃក៏បានសម័យឃើញទៅដល់ម៉ាក់ប៉ារបស់ខ្លួនព្រមនឹងគិតថាហើយចោះប៉ាម៉ាក់របស់ខ្ញុំនៅពេលនេះវិញនោះតើពួកគាត់យ៉ាងម៉េចទៅហើយពេលនោះអ្នកមីងមេផ្ទះក៏បានសួរទៅកាន់វៃវៃថាអ្នកប្រុសឈិនឡានដែលត្រូវមកយកអ្នកប្រុសបានមកដល់ហើយវាថាគាត់ហៅវៃវៃពីរដងតែវៃវៃយ៉ាឡៃតែផ្លឹកហ៎បន្ទាប់មកក៏ឃើញថាសាច់រឿងក៏បានឃើញវៃវៃបានដើរចេញមកខាងក្រៅដែលឃើញលេខារបស់លៀនជូក៏នៅចាំទទួលព្រមទាំងនិយាយថាអ្នកប្រុសឈិនលោកលៀនបានបញ្ជាឲ្យខ្ញុំនាំអ្នកប្រុសត្រឡប់ទៅផ្ទះវិញតែសាច់រឿងក៏បានកាត់មកឃើញថាពេលនេះលៀនជូកំពុងតែនិយាយទូរស័ព្ទព្រមទាំងនិយាយថាថាម៉េចរកមិនឃើញអញ្ចឹងហ៎ពេលនោះលេខាក៏បាននិយាយថាលោកលៀនលោកឈិនម្នាក់នេះគឺដូចជាចម្លែកចម្លែកពេកហើយលៀនជូក៏បានសួរថាយ៉ាងម៉េចគេក៏បាននិយាយថាលោកឈិនបានប្រាប់អាសយដ្ឋានរបស់គាត់មកដល់ខ្ញុំហើយប៉ុន្តែនៅពេលដែលខ្ញុំឆែករកមើលនោះគឺថាអាសយដ្ឋានហ្នឹងគឺហាក់ដូចជាអត់មាននៅក្នុង map នៅក្នុងទីក្រុងហ្នឹងទេចំណែកអ្វីៗគឺកំពុងតែអង្គុយនៅក្នុងឡានគាត់ក៏និយាយប្រាប់លៀនជូទៀតថាខ្ញុំចង់សួរនាំបន្ថែមឲ្យកាន់តែច្បាស់លាស់ដែរប៉ុន្តែលោកឈិនគាត់បានបដិសេធមិនព្រមនិយាយអ្វីទៀតទេគាត់ថាគាត់មិនចាំកន្លែងដែលគាត់ធ្លាប់រស់នៅឡើយក្រោយមកខ្ញុំក៏លួចឆែកមើលអាសយដ្ឋានដែលលោកឈិនគាត់បានឲ្យមកខ្ញុំសារថ្មីម្ដងទៀតខ្ញុំឆែករកមើលពេញប្រទេសហើយប៉ុន្តែគឺមិនឃើញអាសយដ្ឋាននឹងតែម្ដងរកយ៉ាងម៉េចឃើញបើពីពីភពនឹងផ្សេងគ្នានឹងចំណែកលៀនជួនិយាយទាំងជ្រួញចោលមកទៀតហើយថាអញ្ចឹងបញ្ជូនគេទៅមន្ទីរពេទ្យផ្លូវចិត្តទៅអញ្ចឹងសាច់រឿងយើងភាគទី11 12ត្រូវបានបញ្ចប់ត្រឹមនេះហើយបើសិនជាមានកំហុសខុសឆ្គងសូមអធ្យាស្រ័យមានផង។